សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Ednich អ្នកទាំងអស់គ្នាឃើញនេះគឺជាស្លឹកចឹងទៅមួយស្លឹកចឹងភាសាអង់គ្លេសហៅថា card ចុះបើសិនជាវាមិនមែនមួយស្លឹកវា52ស្លឹកវិញតើភាសាអង់គ្លេសប្រើពាក្យអីមានអ្នកណាគេចេះហ៎ A blank of cards ចឹងអីគេអ្នកគ្នាចុះរូបភាពនេះវិញអ្នកទាំងអស់គ្នាឃើញអានេះគឺ beer ណាប៉ុន្តែបើសិនជាយើងដាក់មួយដុំទេចឹងប្រើអីគេ A blank of beer មានអ្នកណាគេចេះតើយើងត្រូវបំពេញពាក្យអីនៅក្នុងវីដេអូមេរៀននេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរង្វាស់ទាំងអស់ហ្នឹងដែលភាសាអង់គ្លេសយើងហៅវាថាជា containers នៅពេលដែលយើងនិយាយពីអីមួយប៉ុន្តែយើងនិយាយពីចំនួនរបស់វាភាសាអង់គ្លេសគេមានពាក្យហ្នឹងថាតើចំនួនហ្នឹងគេប្រើអីដើម្បីឲ្យត្រូវជាមួយនឹងអ្វីដែលគេពងនិយាយហ្នឹងពីព្រោះយើងមិនមែនចេះតែប្រើពាក្យធម្មតាបានទេអញ្ចឹងឥឡូវនេះយើងទៅមើលមួយណាហើយខ្ញុំជឿជាក់ថាពាក្យខ្លះអ្នកទាំងអស់គ្នាដឹងហើយត្រូវដាក់អីគេអញ្ចឹងរូបភាពនេះយើងដាក់អីគេអ្នកទាំងអស់គ្នា A bottle of water ណាចុង water ហើយរូបភាពបែបអញ្ចេះយើងប្រើពាក្យថា bottle ចុះបែបអញ្ចេះវិញ A noun នោះគឺ chips អញ្ចឹង A bag of chips ចឹងយើងប្រើពាក្យ bag ណាចឹងអាច chip ឬក៏អាច french fry អីចឹងទៅចឹងឲ្យវាជា bag យើងដាក់ a bag of chips ចឹងនៅទីនេះវិញគឺ a can ចឹង a can of Coca-Cola ណា a can of Coca-Cola ចឹងមួយ bottle មួយទៀតគឺ can ចឹងនៅទីនេះវិញយើងហៅអីគេអ្នកនរយើងហៅថា a box of chocolate ចឹង box យើងមានអីគ្របពីលើវាណាចឹងអានេះយើងប្រើពាក្យថា box បើសិនជាអ្នកទាំងអស់គ្នាចង់រៀនភាសាអង់គ្លេសតាមរយៈវីដេអូមេរៀនខ្លីៗអញ្ចឹងអ្នកទាំងអស់គ្នាគួរតែប្រើប្រាស់ app Ednich Online ចំណាយត្រឹមតែ 2000 រៀលក្នុងមួយថ្ងៃអ្នកទាំងអស់គ្នានឹងទទួលបានទី1វីដេអូមេរៀនថ្មីមានជារៀងរាល់សប្តាហ៍វីដេអូមេរៀនអាចតាក់ទងជាមួយនឹងពាក្យវេយ្យាករណ៍តេស្ត IELTS តេស្ត TOEFL លក្ខណៈទី2គឺអ្នកទាំងអស់គ្នាមានលំហាត់សម្រាប់អនុវត្តធ្វើមើលវីដេអូមេរៀនហើយមានលំហាត់ធ្វើទៀតទី3គឺអ្នកទាំងអស់គ្នាអាចចោទជាសំណួរបានមើលវីដេអូមេរៀនអត់យល់អាចសួរចង់ដឹងអំពីការសិក្សាភាសាអង់គ្លេសមានប្រសិទ្ធភាពក៏អ្នកទាំងអស់គ្នាអាចសួរបានដែរលោកគ្រូអ្នកគ្រូនៅលើ app Ednich Online នឹងឆ្លើយជូនអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ប្រើប្រាស់ app Ednich Online សូមតាក់ទងទៅ Telegram ដែលមានលេខ011 45 55 67ចឹងនៅនេះវិញយើងប្រើពាក្យអីគេអ្នកគ្នា a bowl of soup ចឹង a bowl of soup ណាចឹងអាចារ្យបែបនេះយើងហៅ bowl ចុះបែបនេះវិញយើងហៅថាអីគេ a plate of French fries ចឹងកាត់នៅបែបហ្នឹងណា a plate of French fries អ្នកគ្នាអាចដូរទៅ a plate of rice អញ្ចឹងទៅចុះបែបនេះវិញយើងហៅអីគេ a cup of coffee ចានេះស្រួលណា a cup of coffee ចុះបែបនេះវិញអ្នកទាំងអស់គ្នាយើងនិយាយថាម៉េចយើងនិយាយថា a glass ចឹងមួយ cup មួយ glass ណាចឹង a glass of orange juice អីចឹងទៅចុះបែបនេះយើងហៅថាម៉េចអ្នកគ្នាយើងហៅថា a jug of milk អីចឹងទៅចឹងអ្នកទាំងអស់គ្នាចេះ cup ចេះ glass ចេះ jug ចុះបែបនេះវិញយើងហៅថាអី a pot ចា a pot of coffee ចឹងទៅចុះអញ្ចេះវិញអ្នកទាំងអស់គ្នាអញ្ចេះយើងត្រូវនិយាយថា a jar ចឹង a jar of honey ចឹងទៅចឹងអ្នកគ្នាចេះ jug ហើយឥឡូវចេះ jar មួយទៀតចុះអញ្ចេះពេលយើងកំង pizza ហើយយើងទាញម្ហូបអានេះហៅអី a slice ណា a slice of pizza ហើយ slice ហ្នឹងនិយាយទៅឲ្យតែវាស្ដើងហ្នឹងប្រើ slice បានណា a slice of pizza a slice of cheese អីចឹងទៅចុះបែបអញ្ចេះយើងហៅទៅអីឧទាហរណ៍យើងយក vinegar ទឹកខ្មេះយើងចាក់ហ្នឹងទៅវាស្រក់មកតក់យើងប្រើពាក្យថា a drop of vinegar ចឹងយើងត្រឡប់មករូបភាពដើមកាលពីដើមវីដេអូវិញអាបែបនេះគេប្រើពាក្យថា a deck of cards ដល់ពេលអាបែបនេះវិញគេហៅថា a pack of beer អីចឹងទៅហាហ្នឹងបើសិនជាវាមាន6អ្នកខ្លះហៅវាថា six pack ទៀតចឹង six pack មិនសំដៅទៅត្រឹមក្បាលពោះទេណាអាបែបនេះគេហៅថា six pack ដែរចុះអញ្ចេះវិញគេហៅអីគេអ្នកទាំងអស់គ្នាគេហៅថា a bar
a bar of soap ហើយ bar ហ្នឹងគេអាចប្រើមួយ chocolate បានដែរ a bar of chocolate អីចឹងទៅចុះអញ្ចេះគេប្រើពាក្យអីគេអ្នកទាំងអស់គ្នាចឹងយើងមាន bread ប៉ុន្តែអាមុខវាយើងដាក់អីគេដាក់ថា a loaf of bread ចឹងគេអត់ប្រើ one bread ណាដោយសារ bread uncountable ចឹងគេប្រើ a loaf of bread ចុះបែបនេះវិញអ្នកទាំងអស់គ្នាយើងនិយាយថា a piece of chocolate ហើយ piece ហ្នឹងក៏យើងអាចនិយាយផ្សេងទៀតដែរឧទាហរណ៍ដូចជា a piece of cheese ឬក៏ a piece of furniture ចឹងនិយាយទៅពាក្យ piece គឺជាផ្នែកទូចមួយនៃអីមួយចឹងណាអានេះយើងប្រើពាក្យ piece ចូលទៅក្នុងនោះទៅចុះបែបនេះវិញគេហៅអីគេអ្នកទាំងអស់គ្នាគេហៅថា a bunch ចឹង a bunch of bananas បើអញ្ចឹងវិញយើងប្រើពាក្យអីគេប្រើពាក្យ a bouquet ជា a bouquet of flowers ចុះបើអញ្ចឹងវិញអ្នកទាំងអស់គ្នាយើងប្រើពាក្យអីយើងប្រើពាក្យ a basket ចឹង a basket of fruits ចុះបើអញ្ចឹងវិញយើងប្រើអីគេអ្នកទាំងអស់គ្នាយើងប្រើពាក្យ a roll ចឹង a roll of toilet paper អីចឹងទៅមួយទៀតគឺពាក្យ a carton ចឹង carton គឺគេសំដៅទៅជាច្រើនគឺกระดาษចឹង carton អាចច្រើនណា a carton of milk ឬក៏ a carton of cigarettes អាហ្នឹងគឺគេប្រើពាក្យ carton ហ្នឹងដែរចឹងចប់ហើយអ្នកទាំងអស់គ្នាមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាយល់ថាវីដេអូមេរៀននេះមានប្រយោជន៍កុំភ្លេចចុច like ហើយ share ដើម្បីឲ្យអ្នកដទៃទទួលបានផងបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ប្រើប្រាស់ app Adnish online សូមតាក់ទងទៅ Telegram ដែលមានលេខ011 45 55 67អរគុណជំរាបលា